គោងាប់ទេ តែណាយកគោរស់មកដុតទេពូ គោអីបីសះទេគោ អាបីសា ពូខ្ញុំធ្លាប់ទៅលឺមន់3សាមកគោ3សាខ្ញុំវាមិនដែលលឺ ថយមែន ចា ឥឡូវចែសាក់កាត់ភ្លក់ឲ្យខ្ញុំមើលតិចមើល បើនិយាយចឹងបានន័យថាម៉េច ហេអញដេញសុំមកអីអា ថយពូ គ្រាន់តែភ្លើងខៀវបាច់ក៏ភ្លេភ្លាមអញវាចង់ងាប់អារបល់កាញ់ឲ្យអញហោះមែន គោដុតសិនណាពូ គោមិន សាច់ដូចមិន តោះតោះដឹង គោងាប់ទេ គោងាប់ទេ ចែ ចា គោងាប់ទេ តែណាយកគោរស់មកដុតទេពូតើតែងាប់បានខ្ញុំប្រលេះអាំងកើតពូ មែនទេគីឡូគីឡូអាគោដើរទិញគោងាប់ងាប់ហ៎ បាទ គីឡូដាក់ចែដើរទិញអាគោគេងាប់ងាប់អីចឹងណា មានពីណាមានគោងាប់សម្រាប់លក់ឲ្យហ្នឹងពូ គីឡូវាចែកដនអីចឹងអាគោគេប្រពន្ធអីវ៉ាន់នោះ គោ សាច់ដូច គោ ចំ ចំមកដឹង ចែ គោចំ គោ ទេ ចំទេ ពូបើមិនចំស្មានបានគោប៉ុណ្ណឹងតែអាណាមិនចំគោបលែងចោលអត់មើល មែនទេគីឡូអាគោ គោគេ គេចំដាក់ចំណីចាក់ថ្នាំមកឆាប់ធំនោះ គោអីបីសះទេគោ អាបីសា ពូខ្ញុំធ្លាប់ទៅលឺមន់3សាមកគោ3សាខ្ញុំវាមិនដែលលឺ កៃលូវាមាន វាមាន អាគោកាត់អីគេនោះ សាច់តិចមែនឬស្វិត មកដូចស្វិតណាមើលទៅមើល ផុយផុយអត់ចែ ផុយពូនៅខ្ញុំប្រលះយកមកអាំងឲ្យលាបទឹកសោះទៀតផុយឲ្យផ្អែម ផុយមែន ចា ឥឡូវចែសាក់កាត់ភ្លក់ឲ្យខ្ញុំមើលតិចមើល បើនិយាយចឹងបានន័យថាម៉េចលឺចឹងមែន មែនទេ ទេ ចង់ឲ្យចែកតាពីមើលតើវាផុយដូចចែកនិយាយមែនអត់ខ្លាចកន្លែងខ្លះស្វិតតាពីចង់ដាច់ទៅដូចគោចាស់មកចឹង បើឌឺចឹងមែន គាត់ឲ្យតាពីសាក់មើលឌឺណាចែ គាត់ឲ្យអ្នកលក់តេះឲ្យមើលតើ តែខ្ញុំថាផុយផុយអីតែមិនតេះធ្វើអីឥឡូវទៅញ៉ាត់ ទិញតើចែហូបនៅអាតុកនោះកន្លែងអូនកាទៀវបានណា បាន អូគ្នាចែឯងទៅ ចា ហើយដាក់មកប្រអប់ហ្នឹងមកចុង អត់មកចុង ទៅអង្គុយចាំសិនណា សួស្តីអូនសួស្តីអូនចង់សួរពីសារាយតំបន់ទីបែលប៉ារីមែនអូនហើយអូនប្រើខ្លួនឯងឬក៏កងគ្រួសារម៉ែអើយយាយតាអូន ម៉ែខ្ញុំបងម៉ែខ្ញុំ អូម្ដាយរបស់អូនអូនណាអូនអូនជួយរៀបរាប់ពីអាការៈនិងសុខភាពរបស់គាត់តិចមកអូនតើគាត់ឈឺអីដែរឬក៏សុខភាពគាត់បែបម៉េចដែរបើសិនជាត្រូវបាទខ្ញុំលក់ឲ្យអូនណាបើសិនជាមើលដឹងថាមិនត្រូវខ្ញុំអត់លក់ឲ្យទេអូន បាទបងគាត់ស្លាក់ឲ្យកាពះពវៀនបង អូបញ្ហាកាពះពវិននិងសាឡាក់គឺថាចំតែម្ដងអូនណាដោយសារតែសារាយសមុទ្រទីបែលប៉ារីគឺថាប្រកែណាជាមួយនឹងបញ្ហាកាពះពវិនតាមដៃដល់ឆ្នាំឈឺចកេះឆ្អឹងខ្នងស្លាក់ចឹងឯងលើសជាខ្លាញ់ជាស្ករជាអាស៊ីតឬដងបាតបញ្ហាទល់លាមកគេងមលក់គិតច្រើនបញ្ហារោគស្ត្រីរដើមមិនទៀងគីអូនមួយខែកោកចោល20 30ដងហេវហេវហេវអត់មានកម្លាំងផែក្នុងខ្លួនអូនណាប្រកែណា អូបងដូចកាក់កបដល់រវល់រហូតនេះ តាមភេកដាច់ប៉ុណ្ណឹងមកជុំទេងុំដាច់នៅផ្ទះលក់នៅផ្ទះគឺថាអតិថិជនបងប្អូនយើងទាំងចាស់ទាំងក្មេងឲ្យតែបានទិញប្រើឲ្យពិសេសកូនកូនគេទិញឲ្យម៉ែឪគេដឹងតែមកដឹងគាត់សបផ្សាយតតគ្នាចេះដល់ពេលនាំឯងត្រូវនាំឯងមិនសបផ្សាយបន្តតទៀត បាទ ដល់អញ្ចឹងគាត់មកតាមមាត់ហ្នឹងសបផ្សាយតតគ្នាបងតាមភេកមិនទៅបានទេដាច់តែរឿងតាមមាត់តគ្នាមកកន្លែងហ្នឹងគេណែនាំទៅនៅទីតាំងនេះទីតាំងហ្នឹងអញ្ចឹង ចង់បានអាទេជនគាត់មកទិញផ្ទាល់ផ្ទាល់អញ្ចឹងល្អបងអើយបង ហើយចុះបងណែនាំឲ្យលក់ដែរមិនក៏មិនលក់ បងអើយវាចេះតែខ្លាចខ្ញុំនិយាយទៅវារៀងមកបាក់មកយើងអាដើមទុនតិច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 អាពីមុនមុនមកវាវា ដើមកាលមុន ដើមស្តុកនៅរៀងរៃនៅហ្នឹង បងដឹងថានាំឯងរៀងនៅថានាំឯងធ្លាប់រកស៊ីកប់ដើមណាលក់អីបានមិនចេញអត់ដើមអត់ចុងហ៎អានោះរឿងនាំឯងមុនណានេះបងណែនាំឲ្យមកលក់ស្រែមកទីបែបប៉ារីសបងពីមុនក៏ធ្លាប់អញ្ចឹងដែរចុះឥឡូវបងមកលក់អានេះវាដាច់ដល់ស្អីនេះអតិជនសបផ្សាយឲ្យយើងតតគ្នាផលិតផលសង់ដាបារាំងវិកចប់នៅបារាំងណាអញ្ចឹងគឺយើងលក់លក់ឲ្យទំនុកចិត្តហើយវាអង្វែងដោយសារតែផលិតផលគុណភាពអញ្ចឹងវាអត់ដូចគ្នាទេកុំយកទៅបុកលេឡំជាមួយនឹងផលិតផលយើងធ្លាប់រកស៊ីផ្សេងធ្លាប់រកស៊ីពីមុនអត់ដូចគ្នាទេ ខ្ញុំចង់រកស៊ីអាណាដែលយូរអង្វែងអញ្ចឹង ហ្នឹងរបស់បារាំងហើយសំខាន់គឺម្ចាស់ក្រុមហ៊ុនម្ចាស់ផលិតផលហ្នឹងគឺយើងគូឲ្យគោរពគូឲ្យទុកចិត្ត ខ្ញុំមើលទៅពួកផលិតផលមកឯងលក់ហ្នឹងដូចមើលទៅយូរអង្វែងហើយគេទុកចិត្តហើយជាក់ ហើយមែន ស្ដែងពួកឯងលក់ដាច់មែន ហើយមិនជាមួយឆាមឆាទៅណាម៉ែម៉ែឪឪគឺថាជាមកកាន់ឆ្នាំហើយ ខ្ញុំឃើញដែរតើប៉ុន្តែខ្ញុំវាចេះតែតាមដានរបស់ឯងមើលសិនអញ្ចឹងណា ឥឡូវចូលតាណាងទៅណាចង់ចូលអានេះអ្នកខ្លះនាំហើយគេនេះគេដូចថាផ្ទះគេនៅចំតំបន់ប្រជុំជួនណាហើយគេរៀងមានប្រជាប្រិយភាពមានសាកដាលនំពួលនៅតំបន់គេនោះនាំហើយដាច់ណាស់ អូ ចាគេកាត់កញ្ចប់ធំធំឯកន្លែងគេនេះឲ្យយើងតាមសមត្ថភាពរបស់យើងណាយើងចង់មើលទៅយើងស្ទូងបានប៉ុណ្ណាតាមប៉ុណ្ណឹងទៅ កម្រិតរបស់យើងទៅនោះ តាមរបស់យើងទៅហើយកញ្ចប់តូចបានបន្តិចហ្នឹងចូលតាណាកញ្ចប់តូចបានបន្តិចហ្នឹងឥឡូវទៅនេះទៅបើថាមិនទៅទុកចិត្តនេះស្អែកត្រូវទៅច្បារអំពើមួយបងចាំបងនេះនាំចូលមកផ្លែត ចូលក្រុមហ៊ុនហ្នឹងទៅហ្មងឲ្យទៅជួបលោកជំទាវទៅហ្មង ឥឡូវបងឯងជូនខ្ញុំទៅ ស្អែកអើស្អែកត្រូវទៅផ្លូវទៅច្បារអំពៅត្រែឡង បាទ នៅនេះហ្នឹងនៅសុបវត្តច្បារអំពៅហ្នឹងក្នុងក្រុមហ៊ុនចាំចូលផ្លែទៅចុង ខ្ញុំ ត្រូវហើយ ខ្ញុំចេះតែចង់រកស៊ីដែរបង ដែរឲ្យមើលខ្ជិលតបឆាតនេះហើយបងស្ដាក់លក្ខខណ្ឌប្រាប់គេមុនណាបើរៀបរាប់អាការៈសុខភាពហ្នឹងមកមិនត្រូវបងអត់លក់ឲ្យទេយើងខ្លាំងដល់ហ្នឹងទៀត បាទ ក៏រៀបរាប់មកចូលត្រូវបានយើងលក់ឲ្យអញ្ចឹងធ្វើអញ្ចឹងបានគេជឿជាក់យើងត្រង់ហ្នឹង អូ តែបើស្អីអ្នកត្រូវរង្វាន់ក៏ត្រូវច្រើនដែរ មានរង្វាន់ទៀត រង្វាន់ទៀតមកហៅអីហុក ហេអញដេញសុំមកអីអា thấy không phụ គ្រាន់តែភ្លើងខៀវបាច់ក៏ភ្លើងភ្លាមអញវាចង់ងាប់ ấy phụ khơi tư phong ឃើញតែភ្លើងតែខៀវហ្នឹង thấy không phụ អារបល់កាញ់ឲ្យអញហោះមែន